លបងតាអើយលបងតាកំពុងតែរៀបចំស្អីត្រៀមដាំស្អីតែទៅបងអឺនេះលបងលីអើយខ្ញុំគិតថាដាំចាំទីដាក់បងហើយចាស់លបងតាឯងហ្នឹងប្រើជីអីទ្រាប់បាតទៅហ្នឹងអឺខ្ញុំទិញលេខជីភ្នំពេញទៅទ្រាប់បាតដោយឃើញចំការតសៅណាគាត់ដាំប្រើជីភ្នំពេញនេះឃើញចាំទីគាត់នេះលូតលាស់ល្អមិនសូវជាមានជំងឺនិងសត្វល្អិតបំផ្លាញនោះទេគាត់បានដែលនាំខ្ញុំនឹងប្រាប់ពីវិធីដាំមួយចំនួនដល់ខ្ញុំផងដែរហើយខ្ញុំក៏បានមើលព័ត៌មានតាម Facebook ពីការបរិញ្ញាបនប្រយោជន៍ជីនិងបច្ចេកទេសការប្រើប្រាស់និងការថែទាំចន្ទីឃើញថាក្រុមហ៊ុនបានអធិប្បាយយ៉ាងក្បោះក្បាយល្អដាស់លបងលីអើយអាមិនស្ដាប់លបងហើយខ្ញុំចាប់អារម្មណ៍ដែរហ្នឹងព្រោះអីចន្ទីខ្ញុំលូតលាស់មិនសូវល្អសោះវាក្រឹមក្រឹមរួញមិនសូវជាមានមេឃធ្លួយលាស់សោះដាំមួយឆ្នាំទៅហើយហើយចុះចុះជីភ្នំពេញនឹងទៅទីណែណាទៅលបងអើយនេះជីភ្នំពេញទេយើងអាចរកទិញបានតាមតម្រងចៃចាយ25ខែក្រុងនិងអាចតំណាក់តំណងក្រុមហ៊ុនផ្ទាល់ក៏បានដែរអូចិត្តទេហ៎ក្រុមហ៊ុនជីធម្មជាតិភ្នំពេញជាផលិតផលខ្មែរដើម្បីកសិករខ្មែរតាមស្តង់ដារបច្ចេកវិទ្យាពីបរទេសក្នុងការផលិតរួមមានគឺជីគ្រាប់ជីតំបញ្បំផន់និងម្សៅកំបោរកសិកម្មដែលទទួលស្គាល់ដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាចទំនាក់ទំនងរកទិញនិងផ្សព្វផ្សាយបច្ចេកទេសតាមរយៈលេខទូរស័ព្ទ0977777255 0967772555និងតាមគេហទំព័រ Facebook YouTube ជីធម្មជាតិភ្នំពេជ្រលោកអ្នកនឹងទទួលបាននូវព័ត៌មានដែលជាប្រយោជន៍ដល់លោកអ្នកជាមិនខានសូមអរគុណ